ជារៀងរាល់ថ្ងៃមានកុមារប្រមាណជា500ទៅ600នាក់មកទទួលសេវាពិនិត្យព្យាបាលនៅមន្ទីរពេទ្យកុមារអង្គរដែលភាគច្រើនជាជំងឺដែលអាចការពារបានកាត់បន្ថយអត្រាឈឺនិងស្លាប់របស់កុមារក៏ដូចជាប្រជាពលរដ្ឋនៅក្នុងសហគមន៍មន្ទីរពេទ្យកុមារអង្គរបានបង្កើតការិយាល័យទំនាក់ទំនងនិងសកម្មភាពសហគមន៍ដើម្បីផ្តល់ការអប់រំដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ដាច់ស្រយាលឲ្យបានយល់ដឹងអំពីវិធីការពារជំងឺទាំងនោះគម្រោងរបស់យើងមាន4គម្រោងធំៗគឺមានគម្រោងអប់រំសុខភាពមានគម្រោងមណ្ឌលសុខភាពហើយនិងអាហារូបត្ថម្ភហើយមានគម្រោងអភិវឌ្ឍសុខភាពសហគមន៍ដូចជាយើងចុះទៅធ្វើការវាយតម្លៃគម្រោងរបស់យើងហើយនិងមួយទៀតគឺគម្រោងនៅសាលារៀនគម្រោងនៅសាលារៀនគឺយើងមានគម្រោងបង្រៀនដល់លោកគ្រូអ្នកគ្រូតាក់ទងជាមួយនឹងការសង្គ្រោះបឋមថ្មីថ្មីនេះគឺគាត់បានជួយសង្គ្រោះកុមាររហូតដល់4នាក់ទី1គឺតាក់ទងជាមួយនឹងគាត់ធ្លាក់ពីលើផ្ទះហើយគាត់បាត់ដង្ហើមអញ្ចឹងលោកគ្រូបានទៅជួយផ្ដល់ការសង្គ្រោះបេះដូងហើយកុមារនឹងក៏បានរស់រានមានជីវិតរហូតមកដល់ពេលនេះកូន3អ្ហ៎ម៉ែអត់3ណែប្រហែលទីទៅនេះតែឃើញកូនតែលើផ្ទះទៅមួយនេះត្រឡប់ទៅមើលដល់ស្វាយទៅពីបានឃើញហេតុការភ្លាមភ្លាមខ្លួនឯងក៏ភ័យភ័យហើយក៏នៅអាចាំមេរៀនរបស់ខ្លួនឯងថ្មីថ្មីក៏យកក្មួយរបស់ខ្លួនឯងនឹងដាក់ដែលឈោនឹងធ្វើចលនាដោយសង្កត់លើចង្វាក់បេះដូងក្មេងនោះចាប់ផ្ដើមដឹងខ្លួនបាទដឹងខ្លួនខ្ញុំពោះសប្បាយចិត្តហើយក៏មកឲ្យបងប្អូននៅទីនោះពោះក៏សប្បាយចិត្តហើយសួរអីក៏អត់និយាយចេះតែកវីក្បាលក៏នឹងខ្ញុំអាចសន្និដ្ឋានបានថាក្មេងនោះគឺឆ្លាក់ស្លាយនឹងខ្ញុំក៏ចាប់ផ្ដើមយកដៃនឹងឯងមកត្រោក្រោមដើមទ្រូងរបស់ក្មេងនឹងឯងចារួចនឹងខ្ញុំយកដៃមកខាងនឹងឯងគឺផ្ទះទៅលើខ្នងមកបបអញ្ចឹងអត់ធ្លាក់ទេដល់ខ្ញុំដាក់លើកទី2ទៀតលើកទី2អត់ធ្លាក់ទៀតដាក់លើកទី3ក៏ធ្លាក់នោះបាននេះខ្ញុំដឹងថាឆ្លាក់ចង់បដូរបីនឹងឯងខ្ញុំគិតថាគម្រោងរបស់សុខភាពសហគមន៍នៃទីពេទ្យកំបាំងកូននឹងគឺមានសារៈសំខាន់ណាស់ព្រោះយើងបានផ្ដល់ចំណេះដឹងតាក់ទងជាមួយនឹងការថែទាំសុខភាពបឋមក៏ដូចជាការសង្គ្រោះបឋមដែលគាត់អាចជួយខ្លួនឯងបានមុននឹងបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យតែខ្ញុំបានជួយបាន2ណាទី1កូនអ្នកជិតខាងទី2កូនខ្លួនឯងវាជួយផ្ទាល់វាបើសិនថាយើងអត់បានរៀនយើងមិនដឹងជួយមិនខ្មាច់អពេលយើងជួយផ្ទាល់ចេះលោកគ្រូកាត់លើកទីចិត្តខ្ញុំដែរបើសិនជាខ្ញុំបានមិនបានចូលរួមវគ្គបណ្ដុះបណ្ដាលនៃការសង្គ្រោះបឋមទេសង្ឃឹមថាអ្វីដែលមានបញ្ហាខ្ញុំមិនអាចជួយបានទេតាក់ទងរឿងជាក់ស្ដែងដោយរឿងក្មេងអញ្ចឹងខ្ញុំអាចជួយបានទេហើយបើសិនមានការវគ្គបណ្ដុះបណ្ដាលអញ្ចឹងខ្ញុំជំរុញឲ្យពួកគាត់បានចូលរួមបើសិនខាងមន្ទីរពេទ្យកុមារអង្គរបើកក៏សហគមន៍មកចូលរួមដែរណាខ្ញុំជំរុញពួកគាត់ឲ្យបានយល់ដឹងដូចខ្ញុំអញ្ចឹងហើយនឹងធ្វើការសង្គ្រោះជាបឋមជឿថាអាចធ្វើបាននៅក្នុងកិច្ចការដែលយើងរៀនមានចំណេះដឹងហើយពាក្យបណ្ដុះបណ្ដាលតេតងនឹងសង្គ្រោះបឋមនេះគឺល្អមែនទែនចា៎អាចជួយឲ្យយើងដែលគ្មានចំណេះដឹងក្នុងការជួយមនុស្សផ្សេងៗហ្នឹងយើងមានចំណេះដឹងតិចតួចដើម្បីជួយសង្គ្រោះមនុស្សមុនពេលដែលបញ្ជូនទៅពេទ្យល្អណាស់ចា៎